មក vendor នេះលេងដល់ហើយឥឡូវធ្វើការបិទបន្ថែមនៅ goal hit seal ហើយស្ដាប់មើលទៅដូចរឿងកំ្លែងដូចបិទបាយសៃតែការបិទវាមិនមែនទេវានៅប្រាប់ទីរបស់វាទេបងប្អូនក្នុងនេះវាមាន fiber glass ហើយនឹងអានេះមាសមែនមាសសារធាតុមាសអញ្ចឹងមាសវាជួយទប់កម្ដៅដូចយើងឃើញវ៉ែនតារបស់អ្នកអីគេគេហៅអាកាសយានិកឯអាកាសយានិកអ្នកបើកយន្តហោះហ្នឹងអ្នកទៅឋានអវកាសហ្នឹងគឺសិតតែ gold plate វាស្រោបមាសទាំងអស់អាស្ត្រូណាត់អញ្ចឹងគឺវាមាសវាមាននៅការអត់ចម្លងកម្ដៅឯអត់ចម្លងកម្ដៅនិយាយខុសទៀតហ៎មាសចម្លងអគ្គិសនីល្អក៏ប៉ុន្តែសម្រាប់កម្ដៅគឺវា reflect ចេញវិញវាអត់ជ្រាបទៅល្អមែនតើមានលុយធ្វើឆាក់មាសដល់អត់ក្ដៅហ្នឹងសំបីតែ McLaren F1 ក៏មាននៅមាសសម្រាប់ខោតនៅម៉ាស៊ីនដែលសារកម្ដៅទុំសិនក្ដៅពេកអញ្ចឹងត្រូវការមាសដើម្បីឲ្យកុំឲ្យកម្ដៅហ្នឹងធ្វើឲ្យឆេះតួអីអញ្ចឹងណាហើយឥឡូវក៏យើងឃើញដែរឡានប្រាប់បើប្រាអីដែលធូនមកហ្នឹងគឺសិតតាមានស្ពតនេះទាំងអស់ម៉ូតូ GP Formula 1គឺប្រើអស់ឥឡូវយើងប្រើក្នុង Aventador ស្អាតវាក្ដៅដែរក្ដៅពេកហើយអូនេះអែមដល់ដាក់ជាតិហ្មងនេះ Bugatti Entryka Lamborghini អញ្ចឹង Bugatti សម្រាប់ Aventador តើមាន logo រូប Lambo រូបតូលខ្ញុំប្រើដាក់ខុសនឹងញាក់ទៀតកើតឡើងអានេះ Air BMC $900ចានេះមិនហឹងអញ្ចឹងក្ដៅពេកហ្នឹងសយកបោនកំងហែនម៉េតអានេះបាត់កាតាផេងហ៎បងនេះបើបានតម្លាក់កាងនេះកំប៉ុងទឹកអីហ្នឹងយើងបាត់ដែរមកដឹងតែជាតិមកកុំឲ្យទឹកវាឆាប់ក្តៅនឹងកុំឲ្យវាកាន់តែក្តៅទៀតលើដូរស៊ីហើយនៅបងអែមអត់ក៏មកសាចាំតិចចាំល្ងាចចាំល្ងាចតិចចាំយើងសាឲ្យបងប្អូនមើលជីប្រជុំកំពុងសោមដែរឥឡូវមិនភ្លៀងទៀតមកដុំនេះ100ដុល្លារណាអស់ហើយសោមដល់នេះមកដុំនេះ100ដុល្លារអានេះបើយើងអាធម្មតាក៏វាមានដែរតែគ្រាន់តែនេះអីវាធ្វើដោយDES engineering លេខបាត់ហ្នឹងបាត់សវកបាត់ហើយអានេះវាទប់កម្ដៅបានដល់ 80% អញ្ចឹងដោយថាកម្ដៅវាភាយមក100អង្សាអញ្ចឹងចូលក្នុងកន្លែងដែលយើងបិទហើយហ្នឹងដូចចូលក្នុងកំប៉ុង air យើងហ្នឹងបានតែ20អង្សាអីទេអញ្ចឹងអុកស៊ីហ្សែនយើងវាអត់នេះអត់រីវវាដែនវាធ្ងន់អញ្ចឹងធ្វើឲ្យសម្ផាសយើងក៏ល្អដែរលក់តែពីមុនតែលក់អត់ដាច់នៅបិទឡានដែរបរិច្ចាគជូនបងបិទឡានបាទបាទភ្ញៀវយើងគាត់នេះអ្នកនៅខ្មែរគាត់អត់ទាន់ដឹងអំពីអត្ថប្រយោជន៍របស់ពួកហ្នឹងតែដោយសារតែយើងដែរទេយើងអត់បានព្យាយាមសបផ្សាយព័ត៌មានពាក់ព័ន្ធនឹងគុណប្រយោជន៍ហ្នឹងច្រើនឲ្យពួកគាត់ទៅគាត់ទៅអត់បានដែរទេពេលគេលវលរកស៊ីដែរមិនដូចយើងណាថ្ងៃណាអង្គុយមើលព័ត៌មានឡានក
craftsman ship នេះនិយាយ craftsman ship ពងវេទនា knock sensor នេះលើអត់ទេទី2អាហ្នឹងមែនទេអូអូខេអូខេអូលីនអីបងបងណាជីឡាំបូអីចង់អាប់ក្រេតក៏បានដែរឡើងទៅ KW វិញតែខ្ញុំអានេះបើខ្ញុំអ្នកលក់អូលីនហ្មងគឺអូលីនគ្រប់អូលីនទាំងអស់គឺ repairable អាចអាចយកទៅជួសជុលបានតែមិនដែលសាកអឺបងអូលីនរបស់ Avenger តែក៏មិនចង់សាកដែរតែសាកខូចតើខូចបានយើងសាកបានអានេះគេដែកចាំតិចទៀតចាំខ្ញុំឲ្យមិត្តភក្តិខ្ញុំធ្វើកបោនឲ្យអូក្រាប់មកឈប់ពេលនេះអាឡេក្រាប់អនកនរងវាបាត់ទៅស្បានស្ទើរតែដាក់ទៅឥឡូវវាដូចមានអារម្មណ៍ថាយើងជិះហ្វមឡាវ៉ាន់ហ្នឹងអមមានមានចាំងចាំងហ្នឹងថាមានអត់អរិចឆ្ងល់ដែរថាម៉េចបានមានរិភ្លេចកម្ដៅមើលតែពលឺក៏ទៅវារិភ្លេចមកវិញហ្នឹងចឹងពេលខ្លះវាអញ្ចឹងណាផ្លិតយូវីអីអត់ទេឃើញស្កុតស្កុតដែលថ្លៃដែរគេនេះហ្មងដែរថ្លៃដូច S cool ទេយើងប្រម៉ូតឲ្យគេបន្តិចចាឃើញគេដាក់ក្នុងពាណិជ្ជកម្មគេហ្នឹងគេថាមាន gold plate លើហ្នឹងដែរតាណាវា reflect heat energy បាទអញ្ចឹងបានមាសគេចាត់ទុកថាវត្ថុស័ក្តិសិទ្ធតាំងពីរាប់ពាន់ឆ្នាំមកមុនហើយការពិតយើងអរគុណមាសទៅដោយសារតែក្រោយសង្គ្រាមលោកហ្នឹងប្រទេសអស់លុយហ៎អញ្ចឹងអ្នកប្រាជ្ញនាំគ្នាប្រឹងរកសមាសធាតុអីដែលអាចផ្សំចូលគ្នាទៅឲ្យចេញជាមាសតែដល់ពេលចេញមកអត់មានបានមាសណាបានតែឆ្នាំពេទ្យឆ្នាំអីសម្រាប់ឲ្យយើងប្រើរាល់ថ្ងៃហ្នឹងអញ្ចឹងបើអត់មានមាសហ្នឹងទេប្រហែលជាយើងអត់មានឆ្នាំពេទ្យប្រកែដូចឥឡូវតែមែនទេពីលើយើអញ្ចឹងវាកាត់ 80% ទៀតអា20អង្សាហ្នឹងវានៅសល់តែ16ទេ16គេគិតលេខច្រឡំ20អញ្ចឹងមកភាគរយវា2អេមក10%វាស្មើនឹង2អង្សាអញ្ចឹង4អង្សាចូលអេវិសកលតាមានអត់អីចេះគិតលេខទេមែនឡាមែនមែនណា20រហូត 20% នៃ20រហូតអត់ចង់គេចឹងឡើយទៅសិនណាយ៉ាងល្ងាចតែយើងសាកមើលមូស៊ីថ្មីហើយតើកោលីទៀលថ្មីយកឡានទៅធ្វើយកទៅធ្វើរ៉ាដាមេបេកកោប្រាមនេះចានេះដឹកបាត់ច្រើនជាងអានោះអញ្ចឹងច្នែនគ្នាឡើយអត់ទេបាត់ពី layer ដូចគ្នាតាហ្នឹងហើយតាមមែនតើ